បាទសូមគោរពជូនសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយវិលជួបគ្នាសាជាថ្មីម្ដងទៀតនៅវីដេអូរបស់យុនយឿន Channel បាទហើយថ្ងៃនេះខ្ញុំសូមបញ្ចេញនៅវីដេអូមួយដែលទាក់ទងនៅរឿងធ្វើខ្នាតព្រះបែបព្រះអង្គទ្រង់សមាធិបាទសូមគោរពជូនសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបគ្នាថ្មីម្ដងទៀតហើយរបស់យុនយឿន Channel បាទហើយថ្ងៃនេះខ្ញុំសូមបញ្ចេញនៅវីដេអូមួយដែលតាក់ទងនឹងរឿងខ្នាតព្រះបាទហើយតាក់ទងនឹងរឿងខ្នាតព្រះហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជាចេះច្រើនគ្នាហើយប៉ុន្តែប្រហែលជាជាងខ្លះក៏មិនសូវបានយល់ដឹងអំពីខ្នាតហើយបានត្រឹមត្រូវដែរហើយថ្ងៃនេះខ្ញុំសូមបញ្ចេញនៅវីដេអូមួយដែលតាក់ទងរឿងខ្នាតព្រះដើម្បីធ្វើទៅបានត្រឹមត្រូវហើយកុំឲ្យខុសគ្នាខ្នាតដែលមានខ្លះៗក៏និយាយដែរជាងធ្វើអត់ត្រូវខ្នាតដែលនៅពេលដែលគាត់ស្គាល់ខ្នាតដែរសម្រាប់អ្នកដែលជាឧបតោសឯកោគាត់ស្គាល់ខ្នាតដែរគាត់ថាជាងអត់ធ្វើអត់ត្រូវខ្នាតប៉ុន្តែបងប្អូនខ្លះក៏គាត់អត់យល់ដែរណាប៉ុន្តែឥឡូវថ្ងៃនេះដើម្បីឲ្យអស់ចំណងអំពីខ្នាតថ្ងៃនេះខ្ញុំសូមបញ្ចេញនៅខ្នាតមួយបាទសូមមើលការរៀបរាប់របស់ខ្ញុំដូចតទៅបាទត្រង់ក្លាយនេះគឺជាចំណុចកណ្ដាលបាទយើងចំណុចកណ្ដាលយើងគូរង្វង់មូលហ្នឹងខាងក្រោមហ្នឹងគឺយើងដាក់បន្ទាត់មួយហើយបន្ទាត់មួយទៀតគឺទៅលើឲ្យត្រង់ណាត្រង់កន្លែងហ្នឹងគឺយើងត្រូវដាក់យ៉ាងណាបានកែងស្មើគ្នាណាដើម្បីឲ្យទម្រង់នៃរូបព្រះគឺត្រង់ល្អបាទហើយខ្នាតព្រះគឺយើងចាប់ពីចំណុចកណ្ដាលមកខាងឆ្វេងខាងស្ដាំគឺចេញទៅមកខាងពីរខ្នាតដូចគ្នាគឺមានន័យថាទំហំណាដែលយើងចង់បានគឺយើងដាក់ទំហំនោះប៉ុនគ្នាណាហើយមកខាងឆ្វេងនៃរូបគឺយើងវាស់បានមួយខ្នាតណានឹងខ្នាតដៃពីរខ្នាតណាយើងមកខាងស្ដាំក៏មួយខ្នាតពីរខ្នាតដូចគ្នាដែរណានៅពេលទាំងអស់ហ្នឹងទាំងពីរនេះយើងបូកសរុបគ្នាចូលមកគឺស្មើនឹង4ខ្នាតមានន័យថាទំហំណាក៏បានដែរ1ហ៊ុនក៏បាន2ហ៊ុនក៏បានតាមដែលបងប្អូនចង់ដាក់ណាហើយរហូតដល់ព្រះធំប៉ុណ្ណាក៏បានដែរណាអាចធ្វើបានណាខ្នាតនឹងគឺខ្នាតដែលត្រឹមត្រូវដែលខាងសាស្ត្រាចារ្យគាត់បានស្រាវជ្រាវរកឃើញហើយយើងរាប់ទៅលើពីចំណុចសូន្យនឹងឡើងទៅលើគឺ4ខ្នាតស្មើនឹងភ្នែនយើងបូកបញ្ចូលគ្នាមិញណាគឺរហូតដល់ជើងសក់ណាពីភ្នែនមកពីចំណុចបលាំងឡើងទៅលើគឺស្មើជើងសក់បាទហើយយើងបែងចែកដូចគ្នាដែរគឺមួយខ្នាតពីរខ្នាតបីខ្នាតហើយនឹងបួនខ្នាតណាដល់ពេលចឹងទៅយើងស្មើគ្នាណាបាទហើយនៅពេលដែលបងប្អូនចាប់ដើមធ្វើចឹងហើយបងប្អូនបើស្រួលបែងក្លាដូចខ្ញុំចឹងគូស្រួលណាប៉ុន្តែបើថាអត់មានក្លាទេបងប្អូនអាចគូយកតម្រងនៅពេលដែលចេះហើយណាបាទដើម្បីធ្វើវាលំអិតឲ្យបានស្អាតបងប្អូនត្រូវតែសិក្សាស្វែងយល់ឲ្យបានស៊ីជម្រៅអំពីខ្នាតព្រះបន្តិចដើម្បីនៅពេលដែលយើងឆ្លាក់ហើយគឺចេញស្អាតទាំងអស់គ្នាណាហើយត្រង់ខ្នាតទី3ហ្នឹងគឺស្មើនឹងចង្ការណាចង្ការរបស់ព្រះហើយនឹងស្មាហើយយើងគូចេញមកខាងក្រៅគឺស្មើពីចំណុចសូន្យកណ្ដាលចេញមកក្រៅគឺស្មើនឹងមួយខ្នាតសម្រាប់ប៉ោយស្មាណាបាទសម្រាប់ប៉ោយស្មាហើយដល់ពេលមកខាងក្រោមនេះហើយត្រង់កន្លែងទៅហ្នឹងយើងស្មាធម្មតាវាមិនដែលអាចធ្វើត្រង់ទេវាត្រង់ស្អាតទេហើយធ្វើត្រង់ក៏ទឿដល់អញ្ចឹងយើងតម្លាក់វាមកក្រោមបន្តិចណាបាទមកក្រោមបន្តិចយើងគូលួច
វាមកក្រោមបន្តិចស្មើនឹង1ខ្នាតចែកជា3ហើយក្នុង1ចែកជា2បានចាញ់ហើយហើយខាងក្រោមនឹងដើម្បីរីកក្រោមគឺយើងយក1ខ្នាតចែកជា3ដូចគ្នាចែកឲ្យបាន3ប្រឡោះណាចែកបាន3ប្រឡោះហើយយើងយកប្រឡោះទី2រឹបពីក្រៅទៅឬហើយយើងគូពីប៉ោយស្មើខាងលើគូពីប៉ោយស្មើខាងលើទម្លាក់មកក្រោមដល់ពេលយើងគូប៉ោយស្មើខាងលើទម្លាក់មកក្រោមវាចេញមកខាងក្រោមគឺរៀងរីកខាងក្រោមពីត្រង់មកកែងដៃខាងនេះក៏ដូចគ្នាដែរហើយធ្វើអញ្ចឹងដូចគ្នាយើងចែកបានហើយបាន3ប្រឡោះមក3ខ្នាតមកហើយដល់ពេលអញ្ចឹងទៅយើងមើលទៅរីកខាងក្រោមស្មើគ្នាបាទហ្នឹងគឺយើងមើលចេញមកអញ្ចឹងឯងហើយតើនឹងចេញបើវិចង្ការមកត្រង់កន្លែងប៉ោយស្មារបស់យើងគូតែវិចិត្រមកក្រោមដាក់បន្ទាត់គូសិនហើយឬហើយចាំយើងលម្អិតគូឲ្យតម្រង់ដែលយើងចង់បានតាមក្រោយណាបាទហើយយើងកលែកមើលខាងក្រោមនេះបន្តិចណាខាងក្រោមនេះបន្តិចគឺក្នុងចន្លោះមួយខ្នាតហ្នឹងគឺយើងត្រូវបែងចែកឲ្យបាន3ខ្នាតដូចគ្នាដែរណានេះត្រង់កន្លែងចឹងណាយើងកន្លងកន្លែងប្រឡោះឲ្យលេខ1ហ្នឹងខ្នាតមួយខ្នាតមុនវងហ្នឹងគឺយើងត្រូវបែងចែកឲ្យបាន3ខ្នាតដូចគ្នាណាដើម្បីដាក់ទំនប់ដៃឲ្យស្មើគ្នាទៅនៅពេលដែលយើងដាក់ទៅគឺស្អាតតែម្ដងណាគឺចេញមកយើងដាក់មួយខ្នាត2ខ្នាត3ខ្នាតខាងលើហ្នឹងណាដល់ពីអញ្ចឹងទៅយើងបែងចែកពីកែងមកពីកែងដៃហ្នឹងមកឲ្យបានស្មើនឹង1ខ្នាតដែលយើងចែកមិញប្រឡោះជា3ណាបាទនឹងទាញមកអញ្ចឹងមកដល់ពីអញ្ចឹងទៅអាតម្រងនោះគឺយើងសម្រាប់ដាក់ដៃណាដាក់ដៃនៅក្នុង1ខ្នាតហ្នឹងឯងណាបើឲ្យលើហ្នឹងបើយើងដាក់ទៅធំលើនឹងវានៅសល់ដងខ្លួនខ្លីដល់ពេលយើងទៅមើលទៅអត់ស្អាតទេរូបព្រះមើលទៅគឺទឿតែម្ដងដល់វាដៃធំពេកណាបាទហើយខាងក្រោមនេះវិញមួយខ្នាតខាងក្រោមគឺជើងណាជើងសងខាងលើក្រោមនឹងគឺបែងចែកគ្នាស្មើហើយគឺខាងកណ្ដាលបានមួយខ្នាតហើយខាងក្រោមមួយខ្នាតគឺជើងយើងដាក់មកយើងគូតែម្ដងមកដល់ពេលចឹងទៅយើងគូមកចេញមករៀងខ្នាតម្ដងបាទនេះគឺជាខ្នាតតម្រង់លម្អិតខាងក្រោមបាទអ្វីដែលសំខាន់មួយទៀតគឺផ្ទៃមុខបងប្អូនត្រូវចាំថាផ្ទៃមុខគឺត្រូវតែមានខ្នាតឲ្យបានច្បាស់លាស់ប៉ុន្តែយើងបតោងខ្សែកមិនសូវជាច្បាស់លាស់ប៉ុន្មានទេព្រោះយើងមើលតម្រង់ឲ្យបានសមទៅប៉ុន្តែសំខាន់គឺខ្នាតចាំនោះឲ្យត្រូវហើយបើការបែងចែកមុខគឺត្រូវបែងចែក3ស្មើគ្នាណាយើងវាស់ទទឹងក៏បាន3ខ្នាតវាស់កម្ពស់ក៏បាន3ខ្នាតយ៉ាងណាយើងគូឲ្យបាន3ខ្នាតស្មើគ្នាណាពីព្រោះក្នុងតម្រង់មុខគឺស្មើនឹង1ខ្នាតមានន័យថា1ខ្នាតហ្នឹងគឺប្រឡោះដែលយើងគូបាន1ខ្នាតហ្នឹងគឺយើងយកមកគឺតម្រូវល្មមមកមុខនឹងឯងប្រកែកទាំងមូលនឹងឯងគឺស្មើនឹង1ខ្នាតទៅហើយយើងបែងចែកខាងក្នុងយើងបែងចែកវាជា3ប្រឡោះឲ្យស្មើគ្នាដូចកាឡាការ៉ូណាបែងចែកស្មើគ្នាអញ្ចឹងមកព្រោះហើយបានយើងគូទៅដឹងតើចំហនៅកន្លែងណាផ្នែកនៅកន្លែងណាតម្រង់ចាំនៅកន្លែងណាបាទនេះគឺជាខ្នាតទី2ណារឹបពីចុងចង្កាឡើងទៅចុងចំហមួយខ្នាតហើយឡើងទៅកន្លែងដែលខ្ញុំកំពុងគូនេះគឺមួយខ្នាតទី2ណានៅនឹងខ្នាតទី1ដែលខ្ញុំគូចេញមកគឺខ្នាតទី1យើងដាក់ទៅចំហហើយដល់ពេលចន្លោះកណ្ដាលដែលយើងគូបានមកគឺមានប្លង់កណ្ដាលគឺទម្រង់មាត់ប៉ិនមកនោះដល់ពេលភ្នែកគឺត្រូវឲ្យចំនឹងបន្ទាត់ដែលយើងគូបែងចែកហ្នឹងគឺចំពាក់កណ្ដាលនៅបន្ទាត់ដល់ពេលអញ្ចឹងទៅយើងធ្វើទៅបានស្អាតណាហើយនេះគឺជាខ្នាតមួយដែលត្រឹមត្រូវហើយអាខ្នាតចាប់ពីចង្កាឡើងទៅចំហទី1ទី2គឺស្មើនឹងត្រចៀកណាត្រចៀកដែរណាអានឹងគឺស្មើតិចដូចគ្នាដែរបើយើងដាក់លើមើលទៅអត់ស្អាតដាក់ខាងក្រោមពេកមើលទៅវាពុំស្អាតដែរហ្នឹង
គឺត្រូវបែងចែកស្មើគ្នាសារៈប្រកាសខាងលើនេះគឺយើងយកមួយខ្នាតចែកជា3យកវាស់ពីចុងចាមឡើងទៅលើទៅយើងដាក់ត្រូវហើយហើយយើងអាចលួចលើនឹងតិចទៀតដើម្បីយើងធ្វើទៅងាយស្រួលបើសិនជាធំហើយយើងអាចកាត់បានណាបាទហើយនេះគឺជាតម្រងព្រះបែបអង្គុយហើយដែលអាចធ្វើទៅបានទាំងរូបតូចទាំងរូបធំសម្រាប់ដាក់វិហារក៏បានសម្រាប់ធ្វើយកទៅគោរពបូជាក្នុងទីអាសនៈក៏ទៅបានហើយសម្រាប់បតោងខ្សែកក៏បានគឺជាຂະຫນາດមួយដែលខ្ញុំបានទទួលសិភៅមួយក្បាលពីព្រឹទ្ធាចារ្យច័ន្ទស៊ីមបើសិនជាបងប្អូនជាងចម្លាក់ខាងពិសេសបងប្អូនដែលក្លឹបធ្វើការនៅសារៈនៅសាលាវិចិត្រសិល្បៈស្គាល់ហើយព្រឹទ្ធាចារ្យច័ន្ទស៊ីមខ្ញុំបានមើលសិភៅរបស់គាត់ហើយថ្ងៃនេះខ្ញុំយកមកបញ្ចេញនៅវីដេអូដើម្បីគូຂະຫນາດឲ្យបានត្រឹមត្រូវទាំងអស់គ្នាហើយក្បួនធ្វើគឺធ្វើបែបនេះទាំងអស់គ្នាហើយនេះគឺជាតម្រងຂະຫນາດព្រះដែលត្រឹមត្រូវបានអូខេយ៉ាងណាដែរពុកម៉ែបងប្អូនទាំងអស់គ្នាបន្តពីបានតាមដានទស្សនានៃការបញ្យលរបស់ខ្ញុំអំពីຂະຫນາດនៃគំនូរដែលខ្ញុំបានគូក្បួនຂະຫນາດហ្នឹងគឺខ្ញុំបានគូឲ្យថតតំណតទៀតបាទសំទោសផងហើយប៉ុន្តែក្នុងនោះបងប្អូនអាចតាមដានមើលម្ដងពីរដងអាចនឹងយល់ថាຂະຫນາດរបស់ខ្ញុំហ្នឹងខ្ញុំគូបែបបែបណាហើយគឺយើងមិនដំបូងចំបាញ់ចែកកលាជា4ជ្រុងស្មើគ្នាណាណាមួយຂະຫນາດនេះមានន័យថាមួយຂະຫນາດនឹងស្មើគ្នាទោះបីតែបងប្អូនដាក់ប្រមាណហ៊ុនក៏បានប្រមាណលីក៏បានឲ្យតែទំហំវាស្មើគ្នាជាការ៉េស្មើគ្នាយើងអាចបោះបានហើយណាហើយមានតែប៉ុណ្្នឹងឯងហើយຂະຫນາດវីដេអូមួយនេះគឺបានរៀបរាប់អំពីຂະຫນາດដើម្បីធ្វើទៅបានត្រឹមត្រូវអស់គ្នាដើម្បីបងបងស្រឡាញ់ខាងផ្នែកសិល្បៈហើយក៏ដូចជាយកធ្វើជាបតោងខ្សែកដើម្បីប្រើប្រាស់ទៅគឺមានទំនុកចិត្តហើយចឹងនិយាយថាទុកចិត្តគឺជាຂະຫນາດមួយដែលត្រឹមត្រូវបាទហើយខ្ញុំឲ្យនៅពេលដែលធ្វើទៅថាជាងធ្វើអត់ត្រូវຂະຫນາດណាហើយថ្ងៃនេះគឺអត់ចង្អល់ហើយគឺរឿងຂະຫນາດណាទៅបីតែពុទ្ធកពុះខ្ពស់ប៉ុណ្ណាក៏ដោយគឺប្រើຂະຫນາດនឹងតែមួយទេដូចគ្នាទាំងនៅទាំងអស់ទេបាទហើយជាចុងក្រោយបាទកុំភ្លេចចាំជួយ subscribe មួយផងដើម្បីជាការលើកទឹកចិត្តនិងដើម្បីជាចំណេះដឹងដល់បងប្អូនដែលស្រឡាញ់ការផ្នែកសិល្បៈតារូបបានហើយជាចុងក្រោយនេះបាទខ្ញុំបានសូមអរគុណសូមជូនពរពុកម៉ែបងប្អូនអរគុណឲ្យជួបតែសេចក្តីសុខចម្រើននៅរស់ស៊ីមានបានហើយក៏សូមឲ្យធ្វើអ្វីៗបានសម្រេចដោយសេចក្តីមកផងឆ្នាំបាទសូមអរគុណបាទសូមជម្រាបលាបាទបាយបាយ